បាទសួស្តីបងប្អូនប្រិយមិត្តទាំងអស់គ្នាដែលបានចូលមកគាំទ្រនៅការចែកជូននៅតម្រុយឆ្នោតអវងរបស់ខ្ញុំបាទបន្តទៀតបាទហើយសម្រាប់ថ្ងៃនេះផងដែរគឺយើងបានវិលត្រឡប់មកជួបគ្នាសារជាថ្មីម្ដងទៀតសម្រាប់នៅថ្ងៃថ្មីគឺជាថ្ងៃដែលចែកលេខតម្រុយអវងគឺជាលេខដែលល្អល្អរបស់ខ្ញុំបាទបន្តទៀត បាទហើយសម្រាប់ថ្ងៃនេះគឺអវងរបស់ខ្ញុំបាទនឹងគឺឲ្យតម្រុយដល់បងប្អូនប្រិយមិត្តទាំងអស់គ្នាមិនដឹងជាបានប្រមាណតម្រុយទីទេបាទអញ្ចឹងបើសិនជាបងប្អូនប្រិយមិត្តណាដែលពូកែផ្លេចអីហ្នឹងគឺសូមជួយយកប៊ិចយកសិភើអ្វីមកគឺដើម្បីចាំកត់នៅតម្រុយដែលល្អល្អពីអវងរបស់ខ្ញុំបាទបាទហើយមុននឹងឈានចូលទៅដល់នៃការចែកជូននៅតម្រុយឆ្នោតអវងរបស់ខ្ញុំបាទហ្នឹងគឺសូមបងប្អូនប្រិយមិត្តទាំងអស់គ្នាហ្នឹងគឺ
យឆ្នោតវៀតណាមពីអវងរបស់ខ្ញុំបាទនឹងដែលល្អល្អជារៀងរាល់ថ្ងៃបាទហើយសូមឲ្យបងប្អូនប្រិមត្តទាំងអស់គ្នាគឺជួយចុច like ចុច share ម្នាក់មួយទៅដើម្បីបាននៅតម្រុយដែលល្អល្អពីខាងខ្ញុំបាទដើម្បីយកទៅលេងផ្សងសំណាងបាទហើយក៏ដូចជាយកហេងយកសំណាងពីអវងរបស់ខ្ញុំបាទផងដែរបានអញ្ចឹងគឺយើងកុំឲ្យខាត់ពេលវេលាយូរអញ្ចឹងគឺខ្ញុំចាប់ផ្ដើមនឹងការសាកសួរដើម្បីយកតម្រុយពីអវងរបស់ខ្ញុំបាទតែម្ដងអើវងឆ្នោតចឹងហើយបាទចំពោះនៅថ្ងៃនេះគឺនៅក្នុងទី1របស់អវងរបស់ខ្ញុំបាទនឹងគឺវាឲ្យបងប្អូនប្រិមត្តទាំងអស់គ្នាបាននៅលេខ69បាទអញ្ចឹងទេគឺបងប្អូនប្រិមត្តបើស្រឡាញ់ពេញចិត្តនៅលេខ69គឺបងប្អូនប្រិមត្តអាចយកទៅលេងផ្សងសំណាងបានព្រោះលេខដែលអវងរបស់ខ្ញុំបាទឲ្យហ្នឹងគឺឲ្យដោយហ្វ្រីទេបាទបាទហើយអញ្ចឹងគឺយើងទៅមើលនៅក្នុងបន្តទៀតទាំងអស់គ្នាអើវងឆ្នោតចឹងហើយបាទចំពោះនៅក្នុងទី2នេះផងដែរគឺអវងរបស់ខ្ញុំបាទហ្នឹងគឺវាឲ្យដល់បងប្អូនប្រិមិត្តទាំងអស់គ្នាលេខដែលល្អបន្តទៀតនេះគឺមាននៅលេខ74បាទអញ្ចឹងបើសិនជាបងប្អូនប្រិមិត្តស្រឡាញ់ពេញចិត្តនៅលេខ74គឺបងប្អូនប្រិមិត្តអាចយកទៅលេងផ្សងសំណាងបន្តទៀតបានព្រោះថាលេខទាំង2ខ្ទង់ដែលវាបានឲ្យហើយហ្នឹងគឺលេខស្អាតទាំង2តែម្ដងបាទអញ្ចឹងគឺយើងកុំឲ្យខាតពេលយូយើងទៅមើលនៅខ្ទង់បន្តទៀតអើវងឆ្នោតចឹងអីបាទចំពោះនៅថ្ងៃនេះសម្រាប់នៅខ្ទង់ទី3លេខដែលល្អវងរបស់ខ្ញុំបាទវាឲ្យបន្តទៀតហ្នឹងគឺមាននៅលេខ70គត់តែម្ដងបាទអញ្ចឹងបើសិនជាបងប្អូនប្រិមត្តស្រឡាញ់នៅលេខ70នេះបងប្អូនអាចយកទៅលេងផ្សងសំណាងបានទាំងអស់គ្នាបាទហើយលេខដែលវងរបស់ខ្ញុំបានឲ្យហ្នឹងគឺមិនសូវអន់ប៉ុន្មានទេបងប្អូនប្រិមត្តបាទគឺសបោទៅដោយលេខដែលល្អៗទាំងអស់តែម្ដងបាទហើយសម្រាប់អវងរបស់ខ្ញុំបានឲ្យនៅថ្ងៃនេះគឺសរុបមកគឺបាន3តម្រុយហើយបាទអញ្ចឹងគឺយើងទៅមើលនៅខ្ទង់បន្តទៀតទាំងអស់គ្នាតែម្ដងទៅអើវងឆ្នោតចឹងហើយហើយចាំពូទៀតបាទចំពោះនៅថ្ងៃនេះគឺអវងរបស់ខ្ញុំបាទហ្នឹងគឺវាឲ្យបាន3តម្រុយទេបាទអញ្ចឹងគឺវាអស់នៅតម្រុយសម្រាប់ឲ្យបងប្អូនប្រិមត្តទាំងអស់គ្នាហើយអញ្ចឹងទេគឺសម្រាប់តម្រុយទាំង3ដែលល្អល្អដែលអវងរបស់ខ្ញុំបាទឲ្យបាញ់មិញហើយហ្នឹងគឺបងប្អូនប្រិមត្តអាចពិចារណាបានហើយសម្រាប់ក្នុងការយកទៅលេងហ្នឹងគឺមាន2ពេលបងប្អូនប្រិមត្តបាទគឺមានពេលល្ងាច1ពេលហើយនិងពេលយប់1ពេលបាទពេលល្ងាចហ្នឹងគឺនៅម៉ោង 4:30 នាទីល្ងាចហើយចំពោះនៅពេលយប់គឺមាននៅម៉ោង 6:30 នាទីយប់បាទចំពោះនៅតម្រុយគឺអាចយកទៅលេងបាន2ពេលនឹងឯងបាទហើយម៉ោងដែលគេចេញលទ្ធផលក៏2ពេលនឹងដូចគ្នាដែរបងប្អូនប្រិមត្តទាំងអស់គ្នាបាទនេះគឺជាម៉ោងដែលចេញលទ្ធផលសម្រាប់នៅតម្រុយឆ្នោតវៀតណាមបាទអញ្ចឹងគឺសម្រាប់ថ្ងៃហ្នឹងគឺខ្ញុំមានតែប៉ុណ្្នឹងទេអញ្ចឹងគឺខ្ញុំជម្រាបលាដល់បងប្អូនប្រិមត្តទាំងអស់គ្នាត្រឹមតែប៉ុណ្្នឹងផងដែរ